បាទសូមជំរាបសួរបងប្អូនប្រិយមិត្តរបស់ Harmonica Auto ថ្ងៃនេះនាំបងប្អូនមកមើលរបស់ថ្មីមួយប្លែកអាចបងប្អូនភាគច្រើនមិនស្គាល់ហើយក៏មិនសូវបានចាប់អារម្មណ៍ម៉ូតូ model មួយប្រភេទនេះទេមានម៉ូតូនេះមានពីរពណ៌បងប្អូនសនិងឡាយទឹកប៊ិចចាស់ស្អាតបងប្អូនកុំច្រឡំថា Vespa មិនមែនទេប៉ុន្តែជំរាបបងប្អូនថាវាជាប្រភេទម៉ូតូរបស់បារាំងនាំចូលដោយក្រុមហ៊ុនក្នុងស្រុកមួយបាទយ៉ាងអាចបងប្អូនភាគច្រើនមិនសូវបានឃើញនៅឡើយទេម៉ូតូនេះគាត់ទៅមកបិទកំពូលហ្វៀមនៅ Harmonica Auto បាទស្អាតស្អាតមែនតើនេះបងប្អូនឃើញហើយតែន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  Peugeot ម៉ូតូនេះគឺម៉ូតូរបស់ក្រុមហ៊ុន Peugeot ឡាន Peugeot តែម្ដងគឺរបស់ប្រទេសបារាំងនាំចូលដោយក្រុមហ៊ុនឡាន Peugeot តែម្ដងឥឡូវនេះម៉ូតូមួយគ្រឿងនេះតម្លៃដែលគេបញ្ចុះតម្លៃពីក្រុមហ៊ុនដល់សល់តែជាង2000ដុល្លារទេ។